ឥឡូវគុំជំនាញខ្ញុំបានអរបានជៀបលោកបានទូថាអ៊ីម៉ែលឯងបានណាអរគុណណាស់ដែលបានជួយណាស់ប្រាប់មួយឯងបានជំនាញតាមនោះវាស្ដាប់មកណាស់ឥឡូវគុំជំនាញបានជៀបបាក់តិចឲ្យធំនេះរត់បញ្ហានៅក្នុងទីខ្មែរយើងនោះចុះយើងក៏អាចមានសិទ្ធតបាអ្វីទាំងអស់ដែលរដ្ឋាភិបាលគាត់នឹងឲ្យគេលឺបានតបាបាននេះមូលហេតុអីពីព្រោះយើងបានប្រកួតរដ្ឋាភិបាលឲ្យគណៈបកប្រជាជាតិជាអ្នកតំណាងរបស់យើងបើយើងមានបញ្ហាទៅជំនៀបតំណាងរបស់យើងតាមតំណាងយើងគាត់ធ្វើតម្លើងតម្លើងអានោះក៏ជួយមានអ្នកបានទៀតបានបញ្ចេញមតិនៅក្នុងកម្មវិធីកិច្ចប្រជុំគាត់ថារឿងអីបន្ទុកតាមគណៈកម្មការរបស់ជាតិរឿងគណៈកម្មាធិការដែលធ្វើអ្វីមិនសមស្របដោយទៅនឹងខាងអ្នកអបជាប្រាក់ឬអីក៏យើងបន្តិចទៀតគណៈកម្មាធិការយើងក៏បានទៅជាគណៈកម្មាធិការយើងអាចតបាទៅគណៈកម្មការរបស់ជាតិដែលយើងបោះរដ្ឋាភិបាលខ្មែរជាតិដំណើររបស់យើងប្រកគាត់ទេដែលមានសិទ្ធតបានៅក្នុងរដ្ឋាភិបាលតាក់ទងទៅនឹងការគ្រប់គ្រងរបស់នាយកគណៈវិបាលមួយដែលមិនស្របទៅនឹងរដ្ឋធម្មនុញ្ញដូច្នេះអាចបានទៅលើចំហរបស់គាត់ពើចំហរបស់គាត់នឹងមិនរដ្ឋាភិបាលរបស់យើងអាចដោះស្រាយបានប៉ុន្តែចំហររបស់គាត់គុំជ្រៀងគិតតែសាមត្ថគុណជួនកៅគ្នាអានោះគាត់មានតែថាអត់ចាយបានទេយើងទៀតតែគឺតបថាស្រីឆ្នាំនេះគឺថាយើងលើកយកចាប់ដាក់ទៅអត់ខែទេព្រោះយើងថាថាហើយដូច្នេះគាត់និយាយទៅប្រាប់ដល់យើងអានេះមិនមែនថាមិនចង់តិចទៀនរេកថាបានទេអាមូលហេតុតែយើងមិនស្របទៅតាមប្រកាសភាពការដឹកនាំរបស់នេះរបស់ឡាណាបាទយើងគាត់ទៅដាក់ស្គាល់ពុជាហើយយើងគាត់ឆ្នាំរបស់ពុជាដំណើរយើងដំណើរហើយយើងតិចទៀតបានតែតិចទៀតជាមួយដំណើរយើងតែគាត់គឺការច្បាស់មុខទៅច្បាស់មុខចំពោះគាត់ពីគាត់ដំណើរគាត់ប៉ុន្តែយើងក៏អាចទៅឆ្លោះជាមួយគណៈបាក់ជាជនជំនួសដំណើររបស់យើងទេយើងគាត់ឆ្លាក់ដោយលោកសំរាជីនឹងគំនិតថាគាត់បានបញ្ជាក់យើងច្បាស់លាស់ហើយមុននឹងចូលទៅវាគាត់ថាបើចូលទៅវាដោះស្រាយបញ្ហាយល់ហើយហើយនេះមានកូនអាចដោះស្រាយបញ្ហាប្រព័ន្ធនេះប៉ុន្តែយើងសុខចិត្តយក55ខែឯងហើយប្រគល់អំណាចឲ្យគេប្រកាសថាគេផ្ទះយើងមានអាយុរហូតដល់68ខែដូច្នេះរំភៀងគាត់អាចធ្វើបានអរយុទ្ធដាក់ទៅវិញយល់ថាលោកជួយមួយមួយយល់ទៅដល់យល់យល់ដល់យើងជាជាបរោះដូច្នេះគេឲ្យកំឆ្នោតគណៈតាមមួយដែលមានចំនួនឆ្នោតច្រើនជាងគេដឹកនាំទីជាអ្នកណាក់បាក់ណាមួយដែលមានស្លឹកឆ្នោតតិចជាងគេធ្វើជាគណៈហើយតែជានៅក្នុងរដ្ឋាភិបាលហើយតែតែជានឹងតាក់ទងទៅលើរឿងច្បាប់ប្រទេសជាតិនឹង
ាងអានោះគេអាចចាប់យកគ្រូបានប៉ុន្តែថ្ងៃនេះចំហរបស់សំនោះទៀតទុនគ្នាយើងមិនបងការវាសំឡេងយើងបរិយាយបោះឆ្នោតឲ្យយើងយ៉ាងហោចណាស់ពួកយើងត្រូវស្វែងយល់ថាការបោះឆ្នោតទៅត្រូវមិនដំណើរអាចរួមជាបរិយាយធ្វើបាតកម្មជាឆ្នាំមានប្រួរមានស្នាប់យើងបរិយាយពួកទៀតលោកឆ្មាលោកឆ្កែទាំងនេះអស់តរប់ទទួលអាហារប្រយ័ត្នដែរយល់ទេហើយទទួលអាហារប្រយ័ត្ននេះបកកាន់ថាអូខេជាទៀតតែមានរបបមួយអានចាំចាំហើយយើងទៅតែបន្តការបំរុងទុកចិត្តអពុទ្ធរត់រត់អរយៈចូលរបស់ពុទ្ធាទៅតទៅទៀតខ្ញុំថាចាំហើយយើងមិនមែន